OK ហ្នឹងហើយសួស្តីទាំងអស់គ្នាហើយសួស្តីខ្លួនឯងកាលពីមួយឆ្នាំមុនបាទជីវិតចេះតែវិវត្តទៅមុខអហៀស្បាក់តាំងពីមានសក់រហូតដល់អស់សក់តែមានអីជីវិតឃើញតែល្អប្រសើរជាងមុនគួរសមចឹងក៏សប្បាយចិត្តនឹងសមិទ្ធផលដែលខ្លួនឯងប្រឹងប្រែងចំណាយកម្លាំងកាយកម្លាំងចិត្តការគិតអីផ្សេងផ្សេងហើយក៏នឹករលឹកទៅកាន់មិត្តភ័ក្តិចាស់ចាស់លោកគ្រូអ្នកគ្រូបាទសង្ឃឹមថាសុខសប្បាយទាំងអស់គ្នារីកចម្រើនទាំងអស់គ្នាហើយនឹកដល់កូនសិស្សសិស្សខ្លះបែកគ្នាបានមួយឆ្នាំសិស្សខ្លះអាច12ឆ្នាំតែខ្លះទៅក៏ទៅបែកគ្នាបាន4 3 4ខែនេះដែលយើងទើបតែសម្រាកពីគ្នាទៅប្រហែលជាចុងខែដើរប្រហែលជាប៉ះខែ2បាទអញ្ចឹងមានអីក៏នឹករលឹកគ្នាយើងនឹករលឹកលោកសាវរីសកម្មភាពចាស់ចាស់ដែលយើងធ្វើវាជាប្រចាំថ្ងៃកាលពីមុនឥឡូវយើងត្រូវបដូរផ្លាស់ហើយសង្ឃឹមថាគ្នាយើងបាទក៏វិវត្តទៅមុខដូចគ្នាដែរបាទអប្រសើរជាងមុនវៃឆ្លាតជាងមុនស្រីស្រីប្រុសប្រុសបាទស្រស់ស្អាតសង្ហាជាងមុនហើយសង្ឃឹមថាការសិក្សាក៏ល្អរីកចម្រើនជាងមុនណាហើយសម្រាប់គ្នាយើងថ្នាក់ធំធំហើយប្រហែលជាដល់វ័យមួយត្រូវគិតគូរបាទអនាគតការរៀនសូត្រអីហើយបាទពីដើមអាចថាយើងនៅរៀនថ្នាក់តូចនៅលេងអីច្រើនបាទឥឡូវធំហើយយើងគិតគូរពិចារណាមើលពីអនាគតយើងទៅមុខទៀតមានអីក៏ជាការនឹករលឹកពី teacher ដ៏ចាស់ម្នាក់នេះនេះកន្លែងធ្លាប់មកជុំគ្នាជាមួយគ្នាយើងបានម្ដងតនេពីការហ្វឹកហាត់មកផ្ទះសម្រាប់ហើយក៏នឹកឃើញចង់មកមើលទីតាំងកន្លែងរំលឹកលោកសាវរីខ្លះខ្លះមានអារម្មណ៍ថានឹកនិយាយស្មោះត្រង់អង្គុយមើលវីដេអូចាស់ចាស់ដែលធ្លាប់ថតផុសនៅក្នុង YouTube ខ្លួនឯងទុកជាវីដេអូសម្រាប់មើលខ្លួនឯងមានអីជាប្រយោជន៍ដែរពេលយើងនឹករលឹកហើយយើងអាចទៅមើលវាសារឡើងវិញហ្នឹងហើយមានជូនពរទាំងអស់គ្នាទាំងមិត្តភ័ក្តិទាំងលោកគ្រូអ្នកគ្រូបាទសុខភាពល្អសប្បាយរីករាយជាងមុនបាទមិត្តភ័ក្តិសូមឲ្យរីកចម្រើនល្អប្រសើរការងារអីហើយសិស្សានុសិស្សដែលធ្លាប់រៀនមួយគ្នាធ្លាប់សិក្សាមួយគ្នាសង្ឃឹមថាគ្នាយើងអភិវឌ្ឍទៅមុខដូចគ្នាបាទចេះជាងមុនឆ្លាតជាងមុនបាទសុខភាពល្អជាងមុនចេះតែប៉ុណ្្នឹងណាបាទនឹករលឹកគ្នាយើងបាទបាយបាយ។